នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សព្វផ្សាយជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទស្វែងយល់អំពីអ្វីដែលអ្នកកំពុងតែរស់នៅសម្រាប់ព្រះគម្ពីរម៉ាថាយជំពូក28ខ20ហើយមើលខ្ញុំក៏នៅជាមួយអ្នករាល់គ្នាជារៀងរាល់ថ្ងៃ រហូតដល់គ្រីចុងបំផុតអាម៉ែនព្រះគម្ពីរម៉ាថាយជំពូក28ខ20ព្រះមានសេចក្តីមេត្រីបរិមរណៈគាត់បានបានសោះទុកបេះដូងរបស់គាត់នៅទ្វីបអាហ្វ្រិកតែរូបកាយរបស់គាត់ត្រូវបានគេបញ្ចុះជាមួយមនុស្សអចារ្យនៅឯ Westminster Abbey នៅក្នុងទីក្រុងឡុងពេលដែលគាត់ស្លាប់ទៅជំនឿចិត្តដើមបានវះធ្នោមធ្នោមយកបេះដូងរបស់គាត់ឲ្យបញ្ចុះវានៅក្នុងទ្វីបអាហ្វ្រិកជាទីដែលគាត់ស្រឡាញ់យ៉ាងខ្លាំងក្រៅមុខ រុក ਾਇ ៍គាត់ត្រូវបានកេដឹកទៅការឈ្នេសមុតជាទីដែលកេដឹកកប៉ាល់យកទៅការប្រទេសអង់គ្លេសដើម្បីធ្វើពិធីបញ្ចោះសອບបរិយះម្នាក់នោះមានឈ្មោះថាដាវីតលីវីងស្ទោនបានកើតនៅក្នុងទីក្រុងកិនស្រូវមួយនៅក្នុងប្រទេសស្កតឡែនដែលគាត់បានធំដឹងក្ដីឡើងគាត់បាននិយាយថាកាលខ្ញុំស្ថិតនៅក្នុងវ័យ20ឆ្នាំខ្ញុំមានអត្តសញ្ញាណទៅទាសនាកន្លែងគំនិតរបស់បេសកជនវិជ្ជបណ្ឌិតនិងអ្នករុករោគដ៏អស្ចារ្យម្នាក់នេះ ផ្ទះលើវែងដ៏ទូចមួយដែលគាត់បានធំដឹងក្តីនោះឥឡូវបានក្លាយជាសារៈមន្ទីរហើយនៅឯកាដាក់តាំងបង្ហាញមានវត្ថុបុរាណនិងវត្ថុនុសកម្មវិជាចម្រើនដែលបានមុកពីពីលប្រហែលឆ្នាំដែលគាត់បានរកឃើញនៅក្នុងទ្វីបអាហ្វ្រិកអ្វីដែលខ្ញុំភ្លេចមិនបាននោះគឺជាការអានសិភើកំណត់ហេតុរបស់គាត់ដែលគាត់បានសរសេររៀបរាប់អំពីអារម្មណ៍ឯកានិងការឈឺចាប់ជាខ្លាំងដែលគាត់បានជួបក្រោយមរណភាពប្រពន្ធរបស់គាត់ឈ្មោះម៉ារីទូបីទំព័រសិភើចាប់ផ្ដើមប្រែជាលឿងទៅតាមអាយុកាលក៏ដោយ គោលភាពច្បាស់លាស់ໃນអ ઠવા តនោះມັນបានធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែកដែរសារដ៏រមជួលចិត្តឲ្យគាត់បានសុខសេរនោះគឺអោអូមារីសំណពចិត្តបងអើយចាប់តាំងពីពួកយើងបានរស់ស្ថិតអនដៃនៅទីក្រុងកូឡូប៊ឺកមកតើមានពេលប្រមាណដងដែលពួកយើងប្រាថ្នាចង់បានលំនៅមួយដែលស្ងប់ស្ងាត់ឥឡូវនេះអូនបានទៅការលំនៅដែលប្រសើរជាងជាលំនៅរបស់យើងនៅឯស្ថានស៊ូហើយតើអ្វីទៅដែលជួយទ្រោះទ្រង់បរិសិទ្ធត្រីដែលបានចាក់ចោលក្រុមគូសានិងភាពសោកស្រួល ដើមបីទៅកាន់ប្រទេសមួយទៀតសម្រាប់រាយោជន៍ក្នុងដំណឹងល្អដូចជាក្រុមគ្រួសាររបស់លោកលីវីងស្តុនទៅលោកលីវីងស្តុនផ្ទាល់បានឆ្លោយសមណួននេះក្រោយពីបម្រើនៅក្នុងទឹកដីអាហ្វ្រិករយៈពី16ឆ្នាំមកគាត់បានត្រឡប់ទៅកាន់ប្រទេសស្កុតឡែនវិញហើយត្រូវបានកេតស្នាលសូមឲ្យមានប្រសាសន៍នៅឯស្កតឆាល័យក្លាសហ្គោដៃម្ខាងរបស់គាត់ត្រូវបានពីការដោយសារតែការវាយប្រហារជាមួយសាប់តោរុកាយរបស់គាត់បានវងហាយនៅផោះតាងអំពីការរងទុកវេទនីដោយសារតែជំងឺគ្រុនចាញ់ចំនួន27ដង មុខរបស់គាត់បានប្រែជាជ្រ ুই ជ្រួញព្រោះតែជីវិតដ៏លំបាកដោយសារតែការប្រយុទ្ធគ្នាទាស់នឹងជនជាតិដើមទូគីនិងពួកឈ្មួញទាសករហើយក្រុមទាំងពីនេះបានចូលចិត្តលោក Livingstone ឡើយក្រុមនិស្សិតដែលបានស្ដាប់រអស់ម្នាក់នេះទាំងមាត់ស្ងាយសរសើរបានទទួលស្គាល់ថាគាត់មិនមែនជាមនុស្សធម្មតាឡើយតើខ្ញុំគួរតែប្រាប់អ្នករាល់គ្នាអំពីអ្វីដែលបានជួយទ្រទ្រង់ខ្ញុំក្នុងពេលដែលខ្ញុំជួបការលំបងលොនិងទុកលំបាកព្រមទាំងភាពអាយកោចេញពីជីវិតនិរទេសរបស់ខ្ញុំបានឬទេ គាត់បានសួរក្រោយមកក៏បានប្រាប់ចម្លើយដល់ពួកគេនោះគឺជាសេចក្តីសន្យារបស់សុភិបារះមន្នៈដែលមានកតញ្ញូដល់ពិសិទ្ធបំផតហើយសេចក្តីសន្យានោះគឺថាហើយមើលខ្ញុំក៏នៅជាមួយអ្នករាល់គ្នាជារៀងរហូតថ្ងៃរហូតដល់គ្រាចុងបំផតបាទនៅឯមរណភាពរបស់លោកលីវីងស្តុនក្រោយពីរៀងកាយរបស់គាត់ត្រូវបានលុតចង្គង់ឱនអតិថាននៅក្បែរក្រែកគេងរបស់គាត់នៅទីនោះ ក៏មានកូនព្រះគម្ពីសញ្ញាថ្មីសឹករីជរលមួយក្បាលផងដែរដែលត្រូវបានបើកទៅកាន់គម្ពីម៉ាថាយជំពូក28ហើយនៅក្នុងក្បាលខទី20នោះមានសរសេរថាព្រះបន្ទូលរបស់សិទ្ធិភបរះតើលោកលីវីងស្ទុនត្រូវមានអារម្មណ៍ថាគាត់បានធ្វើការលះបង់យ៉ាងធំធេងដែរឬទេគឺមិនដែរឡើយគាត់បានឆ្លើយសំណួរនេះដោយនិយាយថាមនុស្សបាននិយាយអំពីការលះបង់ដែលខ្ញុំបានធ្វើដោយសារតែខ្ញុំបានចំណាយពេលយ៉ាងខ្លៅនៅក្នុងទ្វីបអាហ្វ្រិកតើការនេះអាចទុកជាការលះបង់ដែរឬទេ បបិ្រវាក្រនតជាការសងបំណុលមួយផ្នែកនៃបំណុលដ៏ធំដែលយើងបានជំពាក់ព្រះចម្ចាស់នៃយើងដែលយើងគ្មានថ្ងៃនឹងសងអស់ឡើយតើតង្វើមួយដែលនាំមកនៅរង្វាន់ដ៏ល្អបំផុតនៅក្នុងសកម្មភាពដែលមានសុខភាពល្អមានមនសិការនៃការធ្វើអំពើល្អមានសន្តិភាពផ្លូវចិត្តនិងមានក្តីសង្ឃឹមដ៏ភ្លឺស្វាងអំពីវាសនាដ៏រុងរឿងនៃពេលអនាគតទើបរាប់ជាការលះបង់ឬ គាត់មិនដែលមានទស្សនៈនិងគំនិតបែបនេះសោះឡើយសម្រាប់គាត់នេះមិនមែនជាកាលះបងឡើយផ្ទុយទៅវិញវាគឺជាឯកសិទ្ធិវិញទេដែលគាត់មានចំណៃក្នុងបេសកកម្មរបស់ព្រះព្រោះប្រ আ ងបានលះបងយ៉ាងធំធេងណាស់ទៅហើយដែលគ្មានអ្វីអាចនឹងសងបានឡើយនៅពេលដែលសອບរបស់លោក Livingstoun ត្រូវបានដង្ហែនៅតាមផ្លូវនៃទីក្រុងឆ្លុះទៅកាន់ទីសម្រាប់ចុងក្រោយនៅឯទីបញ្ចោះសព Westminster Abbey ស្រាប់តែមានបរិភោគម្នាក់បានស្រែកយំជាខ្លាំងមិត្តម្នាក់បានព្យាយាមລួងລោមគាត់ខ្ញុំយំនេះ មិនមែនតាមបៃលោកលីវីងស្ទុនទេតែសម្រាប់ខ្លួនខ្ញុំវិញទេហើយគាត់បន្តថែមទៀតថាគាត់បានរសនៅនឹងស្លាប់ដើម្បីបបរហេតមួយតែខ្ញុំវិញទេដែលរសនៅគ្មាននៃអអ្វីឡើយសូមពិចារណានៅមេរៀនថ្ងៃនេះសូមអរគុណសូមព្រះជាម្ចាស់ប្រទានពរខគម្ពីរយូគសម្រាប់អានបន្តក្នុងព្រះគម្ពីរហេព្រើរជំពូក13ពីខ1ដល់ខ6 ប្រិយមិត្តទើបតែបានស្ដាប់នឹងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org